ទាំងអស់គ្នាមានរឿងអីហ្នឹងលោកកុំមកចេះដឹងនេះជារឿងប្តីប្រពន្ធយើងទេ តែផ្ដាស់យើងមិនស្គាល់ពួកឯងទេបងប្រុសជួយខ្ញុំផងទៅពួកវាចោលទេណាមើលចុះពួកវាចង់ប្លន់ខ្ញុំហើយ មានរឿងអីអាចនិយាយគ្នាបានតើម្យ៉ាងទៀតភូមិនេះមិនអាចមានចោលបានទេ ពួកលោកឆាប់ចេញពីទីនេះទៅនិយាយហើយថាកុំឲ្យមកចេះមើលអាចយបដៅវាអោទក់សាច់ម្ដងមើលអាបាទលបងຕົកចាត់លើអាចយចុះនាងថយចេញទៅម្ខាងទៅ ចាបងក្នុងពេលនោះមេភូមិក្មេងសុធា បានតដៃជាមួយនឹងពួកចៅធ្វើឲ្យពួកចៅដួលរៀលតែម្ដង អាយយអូអូយហួលណាស់លបងអើយចង់បែកផ្លោកខ្ញុំហ្នឹងលបង អាក្មេងនេះវាក្រាន់បើណាស់ចំជាគ្មានបានការមែនចិញ្ចឹមបង្ហិនតបាយចេញទៅទុកឲ្យយើងម្ដងអីអាសំគិះនេះ មេចៅបានចូលទៅប្រកួតជាមួយមេភូមិតែលទ្ធផលដូចនេះចយដែរ អាយយអូយអូយឈឺអូយល្ងិតភ្នែកអញហើយអូយអាចយរត់ទៅវើយលឿនឡើង ដោយសារតែប្រកួតមិនឈ្នះមេភូមិចៅទាំងពីរក៏បានរត់គេចចេញបាត់ទៅ បើហ៊ាននៅទៀតច្បាស់ជាស្ពៃមិនខានទេពួកឯងកុំឲ្យយើងឃើញមុខទៀតឲ្យសោះណា ដោយសារតែសង្ហាអង្គអាចនិងថ្លៃធ្នូនាងណានហាក់មានចិត្តប៉ែតតីលើមេភូមិទៅហើយអរគុណហើយណាបងប្រុសអឺណែតើបងធ្វើការអ្វីទៅ បានជាមើលទៅថ្លៃធ្នូម្ល៉េះ អូបងគឺជាមេភូមិអឺបើអស់ការហើយបងលាសិនហើយណាប្រយ័ត្នប្រយែងផង គ្រប់យ៉ាងដែលលោកមេភូមិសុធាមានធ្វើឲ្យនាងណានលងស្រឡាញ់បាត់ទៅហើយចាបងអូយលោកអើយលោកទាំងសង្ហាទាំងថ្លៃធ្នូហើយនៅក្មេងបែបនេះទៀតមុខជាមិនទាន់មានគ្រួសារនោះទេមើលទៅនោះនាងណានចាប់ផ្ដើមលងកាន់តែខ្លាំងនាងដើរបណ្ដើរគិតអំពីលោកមេភូមិបណ្ដើរភ្លាមនោះនាងណានក៏បានជួបមេចៅម្ដងទៀត នាងណានមកណានាងឯងរត់ទៅណាមិនរួចទេ ហើយពួកឯងចេញទៅយើងប្រាប់ហើយថាយើងគ្មានបានលួចប្រាក់ពួកឯងទេ នាងកុហកនាងកុហកឲ្យលបង